ទស្សនវិជ្ជជនជាទីគោរពបណ្ដាមិនជាបន្តនេះគឺយើងលើកឡើងពីវិបត្តិជំងឺកូវីដ19នៅក្នុងប្រទេសថៃដោយយោងទៅតាមរបាយការណ៍ពីអាញាធិថៃបានដឹងថារងចាក់ជាង130ឯណឺក្នុងប្រទេសបានផ្ទុះករណីឆ្លងកូវីដ19ដែលកំពុងធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងឡើងពីផលប៉ះពាល់ធ្ងន់ធ្ងរទៅលើវិស័យនំជិញរបស់ប្រទេសអាស៊ានមួយនេះ ការផ្ទុះករណីឆ្លងជំងឺកូវីដ -19 នៅតាមរងចាក់នានានៅទូតាំងប្រទេសថៃកំពុងតែបង្កើនក្តីព្រួយបារម្ភកាន់តែខ្លាំងឡើងចំពោះផលប៉ះពាល់ធ្ងន់ធ្ងរទៅលើវិស័យនាំចេញរបស់ប្រទេសអាស៊ានមួយនេះខណៈដែលជំងឺរាតត្បាតសកលបានធ្វើឲ្យវិស័យទេសចរថ្កលះចុះដល់កម្រិតទីបំផុតរួចទៅហើយនេះបញ្ជាក់តាមការចិញ្ចែងផ្សាយទៅទីភ្នាក់ងារសព័ត៌មាន Reuters នៅថ្ងៃទី14ខែមិថុនាឆ្នាំ2021យោងតាមរបាយការណ៍ចុងក្រោយពីអាជ្ញាធរថៃរងចាក់ជា130ហើយបានកត់មានករណីឆ្លងជំងឺកូវីដ -19 ដែលក្នុងនោះមនុស្សជាង7100នាក់ត្រូវបានធ្វើតេស្តវិជ្ជមាននៅក្នុងខេត្តសរុបចំនួន11របាយការណ៍ទាំងអស់នេះត្រូវបានធ្វើឡើងអមជាមួយនឹងដំណិននៃការฉลองโควิด19នៅតាមប៉ុនធនីកានិងការរដ្ឋឋានសំណងផងដែរគូបញ្ជាក់ថាករណីផ្ទុះជំងឺฉลองរៃត្បាតโควิด19នៅតាមរងចាក់ជាង130ខាងលើនេះគឺគ្រាន់តែជាចំណាយតូចមួយនៃរងចាក់សរុបចំនួនជាង6300នៅទូទាំងប្រទេសថៃតែប៉ុណ្ណោះប៉ុន្តែក្រមមន្ត្រីជំនាញបានបង្ហាញក្តីព្រួយបារម្ភថាផលប៉ះពាល់លើវិស័យនំ ចេងនឹងអាចផ្ទុះឡើងធ្ងន់ធ្ងរចំពោះមុខការដួលរលំនៃវិស័យទេសចរ។តាមពីឆ្នាំ2020វិស័យនំចេងបានធតុលបន្ទុប45%នៃប្រាក់ចំណូលក្នុងស្រុកសរុបគឺ GDP របស់ប្រទេសថៃខណៈដែលវិស័យទេសចរបានដំកក្បាលចុះយ៉ាងគំហុក។រដ្ឋាភិបាលថៃការពីខែឧសភាឆ្នាំ2021បានព្យាករករណី GDP នៅក្នុងឆ្នាំនេះនឹងទទួលបានកំណើនតាមមួយកដកសញ្ញា5%ប៉ុណោះខណៈដែលការព្យាករណ៍ការពីលើកមុនគឺចាប់ពី2កដកសញ្ញា5%ទៅ3កដកសញ្ញា5% ពីរយកម្មវិធីនេះឧបត្ថម្ភដោយ Foodpanda Foodpanda ដឹកជញ្ជូនលឿនពីអាហារ